្រប់មកទឹកមានហើយអសេរីយ៉ាមកទេម៉ាយអានឹងប្តីអើយហើយមានស្រីត្រជាក់ក៏ត្រជុំហើយអើយត្រជាក់ហើយត្រជុំសកងសកថ្ងៃនេះថ្ងៃជាវេលាល្អយកនឹងអនទៅសំពះផ្កាបច្ច័យពិតជាមានសេរីសុស្ដីមែនអងមែនបើមែនបានអ្វីជាមង្គលបានអ្វីជាពិតប្រកបក្មួយ